នេះគឺរស្សីជុំណាហើយវាមានបុកចំកដាលមួយទៀតហ្នឹងហើយបុកជុំចំកដាលបងជុំចិត្តល្អហ្នឹងហើយនេះគឺរស្សីជុំណាហើយវាមានបុកចំកដាលមួយទៀតហ្នឹងហើយបុកជុំចំកដាលបងជុំចិត្តល្អហ្នឹងហើយនេះគឺរស្សីជុំណាហើយវាមានបុកចំកដាលមួយទៀតហ្នឹងហើយបុកជុំចំកដាលបងជុំចិត្តល្អហ្នឹងហើយនេះគឺរស្សីជុំណាហើយវាមានបុកចំកដាលមួយទៀតហ្នឹងហើយបុកជុំចំកដាលបងជុំចិត្តល្អ